លោកណែនាំជាទីគោរពសង្ហបរីជាប្រទេសមួយដែលបានប្រែคล้ายការខ្វះខាតធនធានទឹកស្អាតរបស់ខ្លួនទៅជាកតະລិកសម្រាប់ការ chainId ប្រឌិតនិងវិបុលភាពបើទោះបីជាប្រឈមមុខទៅនឹងការខ្វះខាតទឹកយ៉ាងណាក៏ដោយក៏សង្ហបរីបានក្លាយទៅជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានទ្រព្យសម្បត្តិចរន្តជាងគេបំផុតលើពិភពលោក ថ្ងៃនេះកណៈការដែលជាអ្នកឆ្លៃឆ្លងព័ត៌មានរបស់យើងនឹងពន្យល់ពីរបៀបដែលសង្ហបូរីបានៀបចំផែនការយុទ្ធសាស្ត្រនិងវឌ្ឍនភាពបច្ចេកវិទ្យាដែលនៅពីក្រោយភាពជោគជ័យរបស់ប្រទេសមួយនេះនៅក្នុងការគ្រប់គ្រងធនធានទឹកនិងអភិវឌ្ឍសេដ្ឋកិច្ចកណៈការសង្ហបូរីធានាការគ្រប់គ្រងទឹករបស់ខ្លួនដោយរបៀបណាខណៈដែលត្រូវពឹងផ្អែកទៅលើប្រទេសក្បែរខាងហើយថាតាមប្រទេសនេះប្រឈមទៅនឹងបញ្ហាអ្វីខ្លះ ជាប្រទេសសង្ហបុរីគឺជាកោះរដ្ឋតូចមួយដែលមានទីតាំងនៅអាស៊ីអាគ្នេយ៍ហុំព័ទ្ធដោយសមុទ្រពលគឺពុំមានស្តុកទឹកស្អាតនោះទេការប្រើប្រាស់ទឹករបស់ប្រទេសកាន់ឡើងជាង12ដងចាប់តាំងពីទទួលបានឯករាជ្យពីប្រទេសម៉ាឡេស៊ីក្នុងឆ្នាំ1965 ដើម្បីធានាការគ្រប់គងទឹករបស់ខ្លួនសង្ហបរីបាននាំចូលទឹកស្អាតពីម៉ាឡេស៊ីតែមួយច្រកគត់ដោយបញ្ជូនតាមបំពង់បង្ហូរទឹកកាត់តាមសមុទ្រពីទីក្រុងចោហូរបស់ម៉ាឡេស៊ីដែលមានបរិមាណរហូតដល់ទៅ250លានលៀនប៊ីដុងនៅក្នុងមួយថ្ងៃ កិច្ចប្រំប្រែងពាណិជ្ជកម្មជាមួយម៉ាឡេស៊ីនេះមានសក្តិលទ្ធភាពរហូតដល់ឆ្នាំ2061នេះបើយោងតាមក្រសួងការបរទេសសង្ហបុរីម៉ាឡេស៊ីបានសុំចរចាដំឡែកឡើងវិញនៅពេលដែលកិច្ចប្រំប្រែងនេះផុតកំណត់ការនេះធ្វើឲ្យសង្ហបុរីប្រឈមបញ្ហាជាច្រើនជាពិសេសគឺស្ថិរភាពនៃការគ្រប់គ្រងទឹកស្អាតរយៈពេលជាច្រើនឆ្នាំសង្ហបុរីបានស្វែងស្វែងរកបច្ចេកវិទ្យាដើម្បីកាត់បន្ថយការនាំចូលពឹងនិងដើម្បីឲ្យខ្លួនអាចទីពឹងខ្លួនឯងបានអញ្ចឹងការងារតាមបច្ចេក កាវិជាដែលសង្ឃៈបរិយាគំពងប្រោរប្រាសដើម្បីកាត់បន្ថយការពឹងផ្អែកទៅលើប្រទេសម៉ាឡេស៊ីនោះតែជាបច្ច័យកាវិជាអ្វី ជាសង្ហៈមរៃចាប់ដើមផលិតទឹកប្រើប្រាស់ដោយខ្លួនឯងតាមរចនាប្រព័ន្ធ니워터ដោយញែកនៅមូលេគុលក៏ខ្វាក់ចេញហើយយកទៅច្រោះបន្ទាប់មកទៀតយកមកបាញ់កំរាស្មីអ៊ុលត្រាវីយូឡេតដើម្បីសំឡាប់មេរោគដែលជាដំណាក់កាលចុងក្រោយនោះនឹងបានទឹកស្អាតសម្រាប់ប្រើប្រាស់ម្ដងទៀតហើយចំណាយទឹកសមុទ្រវិញនឹងយកមកត្រង់យកអំបិលចេញហើយបញ្ជូនទៅផលិតជាទឹកស្អាតបន្ទាប់មកយកទៅចែកចែកតាមផ្ទះ តឹកដែលបានប្រើប្រាស់នៅតាមផ្ទះរួចហើយនឹងត្រូវយកមកចម្រោះឡើងវិញដោយបច្ចេកវិទ្យាខ្ពស់តន្តឹមគ្នានេះរដ្ឋអភិបាលសង្ហបុរីក៏បានបង្កើតស្ថាប័ន Singapore National Water Agency ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថាននិងធនធានទឹកដើម្បីដោះស្រាយបញ្ហាទឹកធ្លាក់និងទឹកដូចជាអាងស្តុកទឹកទឹកសម្រាប់ទទួលទាននិងទឹកសម្រាប់ប្រើប្រាស់ព្រមទាំងបញ្ហាទឹកចំនួនប៉ុងដែរ មិនត្រឹមតែបំណះរដ្ឋភិបាលមួយនេះក៏បានសាងសង់ទំនប់ដ៏ធំមួយគឺទំនប់ Marina ដែលជាអាងស្តុកទឹកដ៏ធំដមងគេរបស់ស្ថាប័នបរិយិនឹងជាទំនប់សម្រាប់ការពៀទឹកចំនួនផងដែរពីព្រោះនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងឬក៏ពេលដែលទឹកសមុទ្រឡើងខ្លាំងម្ដងម្ដងម៉ាស៊ីនបូមទឹកដ៏ធំនៅក្នុងអាងស្តុកទឹកនេះនឹងបូមទឹកបញ្ចេញឲ្យចោលទៅក្នុងសមុទ្រវិញ អញ្ចឹងទឹកដីប្រាស្រះនៅក្នុងប្រទេសសង្ហបុរីនាពេលបច្ចុប្បន្ននេះគឺបានមកពីប្រភពទឹកចំនួន4គឺបានមកពីទឹកផ្្លៀងទឹកស្អាបដែលនាំចូលពីម៉ាឡេស៊ីទឹកដែលចម្រោះពីទឹកកខ្វក់និងទឹកសម្ត់ដែលត្រង់យកអំបិលចេញនេះបងយងតាមក្រសួងបរិស្ថាននិងធនធានទឹកសង្ហបុរី ការនៃការចាត់តាការអប្រុមជាសាធារណៈក្នុងការចូលរួមរបស់សហគមន៍មានទួយនទីអ្វីនៅក្នុងកិច្ចខិតខំប្រឹងប្រែងអភិរិយទឹករបស់ប្រទេសសង្ហបូរីដែលខ្វះខាតទឹកស្អាតហើយតើគណនិតលួយបដានទាំងនេះវាប៉ះពាល់ទៅដល់តំលាប់នៃការប្រើប្រាស់របស់ប្រជាជនសង្ហបូរីយ៉ាងដូចម្តេច យុទ like ្ធនាការអភិរក្សទឹកដំងគឺត្រូវបានណែនាំនៅក្នុងខែឧសភាឆ្នាំ1971នៅពេលដែលប្រទេសសង្ហបូរីបានប្រឈមទៅនឹងការគំរាមកំហែងនៃគង្វាក់ទឹកប្រាប្រាក់ដោយសារតែគ្រោះរាំងស្ងួតប្ដួយបដាមដោយលោកលឹមកំសានប្រធានទីភ្នាក់ងារទឹកជាតិសង្ហបូរី PUB យុទ្ធនាការនេះបានលើកទឹកចិត្តឲ្យសាធរណជនធ្វើសកម្មភាពស្ម័គ្រចិត្ត ដើម្បីកាត់បន្ថយនៅការប្រារព្ធទឹកលើកទីនេះ PUB បានចាប់ដើមធ្វើការផាកពិន័យដល់អ្នកដែលខ្ចាស់ខ្ជិលទឹកបន្ទាប់ពីជោគជ័យនៃយុទ្ធនាការអភិរក្សទឹកលើកទី1 PUB បានសម្ដែងចិត្តចាប់ដើមយុទ្ធនាការលើកទី2នៅក្នុងខែធ្នូឆ្នាំ1972ដើម្បីអប់រំប្រជាជនថាទឹកគឺជាតំណែងដ៏មានតម្លៃហើយទំលាប់នៃការសន្សំសំចៃទឹកគួរតែជារបៀបរស់នៅ ការស្ ਾਇ បនេជកម្មដែលបង្ហាញពីកលលឹះនិងសារអំពីការសន្សំសម្ចៃទឹកដូចជាកុំលៀងឡានរបស់អ្នកដូចជាភ្លើងឆេះទឹកមានតម្លាយជាងមាសប្រាក់និងទ្រព្យសម្បត្តិនឹងទឹកគឺជាជីវិតរបស់យើងក៏ត្រូវបានបង្ហាញនៅក្នុងពីពណ៌ផងដែរសាស្ត្រស្ដីពីការអភិរកទឹកត្រូវបានបញ្ចូលទៅក្នុងកម្មវិធីសិក្សារបស់សាលាហើយវគ្គសិក្សាស្ដីពីការអភិរកទឹកក៏ត្រូវបានណែនាំនៅក្នុងអនុវិទ្យាល័យដើម្បីជួយឲ្យសេះយល់ពីបញ្ហាប្រឈមនឹងទឹករបស់ប្រទេសសង្ហបុរី ពេញមួយទស្សវត្សឆ្នាំ2000ទីភ្នាក់ងារទឹកបានបងការនូវវត្ថុមានលើអ៊ីនធឺណិតរបស់ខ្លួនដោយការបង្រោះវីដេអូ infotainment និងការបង្រោះសារលើបណ្ដាញសង្គមផ្សព្វផ្សាយដូចជា YouTube និង Facebook និងាយជារួមចាប់តាំងពីការចាប់ផ្ដើមយុទ្ធនាការអភិរក្សទឹកលើកដំបូងនៅក្នុងឆ្នាំ1971ការប្រាស្រ័យតាក់ប្រចាំថ្ងៃក្នុងក្រួសារសង្គមបម្រើមាននិន្នាការធ្លាក់ចុះជាបន្តបន្ទាប់ ឧទាហរណ៍ដូចជានៅក្នុងឆ្នាំ1976ការប្រើប្រាស់ទឹកក្នុងស្រុកសម្រាប់មនុស្សម្នាក់ៗប្រចាំថ្ងៃរបស់ប្រទេសសិង្ហបុរីគឺប្រហែល263លីត្រនៅក្នុងឆ្នាំ2010បរិមាណនេះធ្លាក់ចុះដល់កម្រិតអភិរក្សនៅប្រទេសសិង្ហបុរី154លីត្រមុនពេលឈានដល់141លីត្រនៅក្នុងឆ្នាំ2019 គោលដៅរបស់ PUB គឺកាត់បន្ថយការប្រើប្រាស់ទឹកសម្រាប់មនុស្សម្នេយប្រចាំថ្ងៃរបស់ប្រទេសមកនៅត្រឹម130លីត្រនៅក្នុងឆ្នាំ2030។គណៈកម្មការតរដ្ឋាភិបាលចិញ្ចាបីរិមានផែនការយ៉ាងណាដើម្បីបងើកធនធាននៃការគ្រប់គ្រងទឹករបស់ខ្លួនស្របពេលដែលមានការកើនឡើងនៃការពង្រីកទីក្រុងហើយក៏មានការកើនឡើងនៅចំណាត់ប្រជាជនផងដែរ។ចាស់រដ្ឋាភិបាលបានប្រើច្បុតសាសពហុភិកីដើម្បីធានាការគ្រប់គ្រងទឹកប្រកបដោយនិរន្តរភាព។ ផ្នែកសំខាន់នៃយុទ្ធសាស្ត្រគឺយុទ្ធនាការអភិរក្សទឹកជាតិដែលដឹកនាំដោយទីភ្នាក់ងារទឹកជាតិសង្គមបរិយាភូមិ PUB ជំរុញការយល់ដឹងអំពីការអភិរក្សទឹកទៅកាន់ប្រជាជនសង្គមបរិយាភូមិតាមរយៈកម្មវិធី PUB រដ្ឋថែបាលសង្គមបរិយាភូមិបានអំពាវនាវដល់សាធរណជនឲ្យអភិរក្សទឹកនិងផ្សព្វផ្សាយគំនិតសនសោមសមចៃទឹកដោយជៀសការងូតទឹកមិនលះពីម្ដងនៅក្នុងមួយថ្ងៃដាក់អឹតក្នុងធនបង្គុននិងប្រើធុងចំនួនត َي ោនៅពេលដែលលាងជៀនជំនេះ ទាំងរូបភាពក៏ត្រូវបានដាក់នៅតាមទីសាធារណៈផងដែរការអំពាវនាវត្រូវបានផ្សាយដោយផ្ទាល់ទៅអ្នកប្រាស្រ័យដែលមានការប្រាស្រ័យទឹកខ្ពស់គណៈដែរវិក័យប័ត្រ PUB ទាំងអស់រួមបញ្ចូលការរំលឹកថាទឹកមានម្លែងណាស់កុំខ្ជះខ្ជាយជីវវាបន្តទៀត PUB បានຈັດវិធានការផ្លូវច្បាប់ចំពោះអ្នកដែលចាប់បានថាប្រើទឹកខ្ជះខ្ជាយដែលជាបំណលមឺដែលត្រូវពីនៅជាអតបរមា500ដុល្លារសង្ឃបរិយ កម្មវិធីអប្រុមសាធារណៈគឺជាធាតុផ្សំដ៏សំខាន់នៃយុទ្ធសាស្ត្រដំណើរការទឹករបស់ប្រទេសសង្ហបូរីប្រទេសសង្ហបូរីបានអនុវត្តអភិបាលកិច្ចទឹកដោយរៀបចំយុទ្ធសាស្ត្រគ្រប់គ្រងទឹកដ៏ទូលំទូលាយដែលមានចបិការការពីនងការបង្រឹកប្រព័ន្ធទឹករបស់ខ្លួនការស្ដារទឹកសំណល់ការបន្សាបជាតិពុលការគ្រប់គ្រងដំណើរការក្នុងកម្មវិធីអប្រុមសាធារណៈនិងការជុលដឹង វិធីសាស្ត្ររួមចម្ពោះអភិបាលកិច្ចទឹកបានអនុញ្ញាតឲ្យសង្ឃបូរីសម្ដេចបាននៅភាពគ្រប់គ្រាន់ដោយខ្លួនឯងនៃទឹកប្រកបដោយนิរន្តរភាពនិងសន្តិសុខទឹកដែលជាកម្រូដ៏ល្អបំផុតមួយសម្រាប់ការគ្រប់គ្រងទឹកប្រកបដោយភាពឆ្នៃប្រឌិតនៅក្នុងពិភពលោក ជាកោះតូចមួយហើយថែមទាំងខ្វះទឹកទៅទៀតក៏ប៉ុន្តែសង្ហបូរីបានឆ្លាយទៅជាប្រទេសអ្នកមានជាងគេមួយនៅអាស៊ីហើយមានកតាជំនួយអ way ខ្លះកានិកាដែលយើងអាចរៀនសូត្របានក្រៅតែពីបច្ចេកកវិជានៅក្នុងការផលិតនិងគ្រប់គ្រងទឹកសារបស់សង្ហបូរីចាស់តាមការចុះផ្សាយលើគេហទំព័រ World Bank Blog មានសម្ខាន់សម្ខាន់មួយចំនួនដែលយើងអាចរៀនពីប្រទេសសង្ហបូរីសង្ហបូរីបានរៀបចំទីក្រុងរួមបញ្ចូលគ្នាប្រកបដោយนิរន្តរភាព នឹងផ្ដល់នៅដំណោះស្រាយចាក់ស្ដែងដែលអាចជួយសម្រេចបាននៅចាក់ខົບវិស័យអភិវឌ្ឍន៍ផ្ដាល់ខ្លួនដែលមានដូចជាយន្តការអភិវឌ្ឍន៍ដែលគិតពរដ្ឋជាចម្បងជាឧទាហរណ៍នៅប្រទេសសង្ហបុរីការដឹកជញ្ជូនសាធរណៈមានចំនួន2ភា3នៃចំណែកនៃការធ្វើដំណើរសរុបនៅក្នុងឆ្នាំ2014ដែលបញ្ជាក់ថារដ្ឋបាលសង្ហបុរី បានកិត្តិគុច្បាស់ពីផាសុខភាពក្នុងការធ្វើដំណើររបស់ប្រជាជនរួមទាំងជនពិការផងដែរដែលធ្វើឲ្យការធ្វើដំណើរតាមមជ្ឈបាយសាធរណៈទទួលបាននៅការគនត្រូលលើសលប់លើកពីនេះអាជ្ញាធរសង្គមបរិយតែងតែពីគ្រូយ្បល់ជាសាធរណៈតាមរជ្ជៈវេទិកាអនឡាញនិងកិច្ចប្រជុំភិកីពពាន់នៅនឹងកន្លែងដើម្បីពង្រឹងនៅការធ្វើការជាមួយសហគមន៍មូលដ្ឋានហើយមួយវិញទៀតនោះបើតួបីជាប្រទេសតូច សង្ហបូរីនៅតែរក្សាបាននៅតំបន់បៃតងដ o ធំទូលាយសម្រាប់សេវាកម្មអេកូឡូស៊ីនៃការកសិកម្មអញ្ញាធោអភិវឌ្ឍទីក្រុងសង្ហបូរីបាននាំមកគេក្នុងការចងក្រងមូលដ្ឋានតនន័យចៃក្រុមលែកសម្រាប់ការគ្រប់គ្រងទីក្រុង ទីក្រុងញៀនៀបជាជាមស្រងបាត់ពិសោធន៍នេះដើម្បីអភិវឌ្ឍទីក្រុងរបស់ពួកគេកានិកាខ្ញុំនឹងបញ្ចប់វគ្គសម្ភាសន៍នេះជាមួយនឹងសំណួរចុងក្រោយតើក្រៅពីប្រទេសសង្ហបរីមានប្រទេសណាផ្សេងទៀតដែលតែងតឹកពីគេប្រើហើយដោយរបៀបណានិងដូចសម្ដី ចាសច្បាស់ណាស់សុធាមានប្រទេសជាច្រើនដែលខ្វះខាតទឹកប្រើប្រាស់ប៉ុន្តែខ្ញុំសូមលើកយកតែប្រទេស5ដែលខ្វះខាតទឹកបំផុតមកនិយាយយោងតាមការចុះផ្សាយរបស់គេហតុពัว V Forum ប្រទេសកម្ពុជាទាំង5នេះគឺពឹងផ្អែកលើប្រភពទឹកពីប្រទេសជិតខាងដោយសារតែវាក្របដណ្ដប់ដោយវាលខ្សាច់ស្ងួតហួតហែងឬក៏វាលស្មៅនៅមជ្ឈម োপ ីសាហារានិងអាស៊ីកណ្ដាលដែលមានដូចជាប្រទេសគុយបៃត100%នៃធនធានទឹក តំបន់កាត់ lang វិញរបស់ខ្លួនមានប្រភពមកពីប្រទេសជិតខាងប្រទេសស៊ូដង់និងអេសទីពឹងផ្អែកចាំងខ្លាំងទៅលើទន្លេនីលដែលត្រូវបានចែករំលែកដោយប្រទេសចំនួន9ផ្សេងទៀតប្រទេសបងក្លាដេសវិញគឺពឹងផ្អែកលើទន្លេប្រម៉ាភូត្រានិងទន្លេកង់គីសដែលទឹកទាំងពីរនេះហូរចင်းពីប្រទេសឥណ្ឌាចំណែកប្រទេសហុងគ្រីអត្រាហួតហែងខ្ពស់ក្នុងប្រទេស 506មីលីម៉ែត្រនៅក្នុងមួយឆ្នាំដែលបណ្ដាលឲ្យប្រទេសហុងគ្រីពឹងផ្អែកទៅលើទន្លេដូនូប៊ីនិងទន្លេផ្សេងទៀតរបស់វាសម្រាប់ទឹកប្រើប្រាស់អរគុណកានិកាជួបគ្នានៅឱកាសក្រោយចា៎អរគុណលោកអ្នកនាងជាទីគោរពកម្មវិធីអប្សរាទស្សនាយបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំរស់សធាអ្នកដឹកនាំកម្មវិធីនិងក្រុមការងារសូមអរគុណនិងសូមគោរពលា